ថ្ងៃនេះគឺថ្ងៃពហុបាទនេះម៉ោងម៉ោង10ណាម៉ោង10:40នាទីបាទគាត់មកដកហើយបាទគាត់ដាក់ពីម្សិលមិញពេលល្ងាចបាទឥឡូវនេះគឺបងប្រុសគាត់មកដកម៉ូតូ Honda Dream 2បាទ Honda ឆៃហ៊ីមួយគ្រឿងទៅទៀតហើយ025ទាំងព្រឹកតែម្ដងបាទនិយាយទៅគាត់ជាប់តាំងពីយប់មិញមែនប៉ុន្តែគាត់ណាពីយប់គាត់អត់មកដកទេឥឡូវគាត់មកដកពេលព្រឹកហើយគាត់នៅរោងចក្របាទនៅបាទីអញ្ចឹងបងប្អូនអរគ្នាដែលនៅបាទីដែលអត់ទាន់មានអីជិះណាបាទកំពុងស្វែងរកកន្លែងបងមលួសធូរថ្លៃមានទំនុកចិត្តបាទមើលវីដេអូ Honda ឆៃហ៊ីហើយ chat ចូល page ដាក់ឯកសារឥឡូវនេះហើយខ្ញុំប្រាប់មួយទៀតចិត្តដល់សៅរ៍អាទិត្យបងប្អូនទំនេរពីការងារថ្ងៃសៅរ៍អាទិត្យចង់បានម៉ូតូលឿនកាន់ឯកសារ4មុខមកដាក់ដល់ហាងអត្តញ្ញាណប័ណ្ណសភៅគ្រួសារការការងារចុងស្លឹកបើកលុយឬក៏បើកតាមធនាគារខ្ញុំឲ្យអង្គុយចាំ3ម៉ោងបានម៉ូតូពី Honda ឆៃហ៊ីយន្តជិះហើយបាទចង់បងប្អូនអរគ្នារើរងចាំអីទៀតបាទម៉ូតូយើងមានច្រើនជម្រើសច្រើន model ឲ្យបងប្អូនជ្រើសរើសមានអាសង់មានអា Bit មានអា Wave មាន Scoopy មានប្រភេទផ្សេងៗជាច្រើនទៀតអញ្ចឹងពុកម៉ែបងប្អូនអរគ្នាដែលចង់បានម៉ូតូដែលធូរថ្លៃហើយទំនុកចិត្តអីដែលសំខាន់ចំណាយតិចតោះ chat ចូល page Honda ឆៃហ៊ីឥឡូវនេះអាចមកដាក់ពាក្យឥឡូវនេះដកម៉ូតូត្រឹមតែ3ម៉ោងឯង bye bye.